ចាងអនដេតមែនកូនស្រីសឿសុធិរាពីមានទទួលបានឱកាសការងារដំបូងបានប្រាក់ខែច្រើនណាស់ដើម្បីជួយដល់ម代ក compong <coughs> តែដេកដួលនៅលើក្រែបពេទ្យបងប្អូនជីទីគ្រប់រອບអាចទេវតាពិតជំនាញផ្នែកមែននៅពេលដែលជួបបញ្ហាគឺតាំងតែមានអ្នកជួយធ្វើលល្អបានលល្អធ្វើអក្រក់បានអក្រក់ ធ្វើល្អនៅពេលដែលមានបញ្ហាទៅគេនៅតែជួយនៅតែស្រឡាញ់នៅតែគោរពតែបਾធ្វើអាក្រក់វិញគឺនៅពេលដែលជួបបញ្ហាគ្មាននរណាម្នាក់ទៅជិតនោះទេពាក់ព័ន្ធជាមួយនឹងតារាសម្ដែងស្រីអ្នកនាងសឿសុធិរាដែលទន្ទ្រាប់តែបំរើវិស័យចាក់ខូចំណៃអារម្មណ៍បងប្អូននៅពេលក៏លងទៅគឺនាងបានជួបបញ្ហាធំដោយសារតែនាងមានជំងឺជាតំនឹងត្រូវសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យ និងមិនត្រឹមតែបំណងស្រោបនៅពេលបច្ចុប្បន្នមានតែកូនស្រីសំណពាត់ចិត្តមួយតែបំណងដែលកំពុងតែមើថ្មម្ដាយដែលធ្វើឲ្យម្នាក់ម្នាក់ឃើញហើយគឺអាណិតអាសូរនាងខ្លាំងណាស់ហើយពីព្រោះថាសកម្មភាពមួយនេះគឺជារឿងមួយដែលកម្របំផុតនៅពេលដែលកូនប្រកបដោយគុណធម៌និងកូនស្រីចេះដឹងគោរពចរិតស្រឡាញ់ចាស់ទុំគោរពចាស់ទុំនិងជាពិសេសនោះគឺមានចរិតទន់ភ្លន់សុភាពរៀបសា នឹងមិនត្រឹមតែបំណងមិនទន់ជ្រាយចេះមើលថ្មម្ដាយទាំងតូចប៉ុណ្ណេះគឺមិនមែនជារឿងងាយនោះទេពុកម៉ែបងប្អូនសម្រាប់ក្មួយស្រីដែលមានវ័យតើបតែ12ឆ្នាំនោះដូចក្នុងកម្មឲ្យប្រិយមិត្តរបស់យើងង្រងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម subscribe និង like មហាជនអ្នកនិយមតាមដានជីវិតឯកជនរបស់អ្នកនាងសឿសុធិរាច្បាស់ជាបានជ្រាបហើយអំពីស្ថានភាពសុខភាពរបស់អ្នកនាង ដោយតារាសំដိုင်းស្រីនោះនេះមានជំងឺបាក់ទឹកចិត្តលើបធ្នាមសរសៃប្រសាទអររយៈពេល3ឆ្នាំមកហើយបន្ទាប់ពីជួបជួបភ្លៀងនៅក្នុងជីវិតធូនធូនមិនថាតែរឿងគ្រួសារនឹងមិនថាតែការងារបំលងនោះទេចុងក្រោយនេះគឺត្រូវបានបាត់បង់មដាយជាទីស្រឡាញ់ថែមទៀតផងយ៉ាងណាក៏ដោយគឺក្រោយពេលដែលហៀនបើកចំហបង្ហាញនៅជំងឺបញ្ហាជីវិតរបស់ខ្លួនហើយនោះអ្នកនាងស៊ូសុធិរា ក៏ត្រូវបានមហាជនណគ្រប់ត្រូលក៏ដូចជាមិតនៅក្នុងនឹងក្រៅសិល្បៈជាច្រើនអាណិតអាសូរនិងជួយចាស់រំលែកការលំបាករបស់អ្នកនាងតាមរយៈការជួយជាទឹកប្រាក់និងការលើកទឹកចិត្តជាច្រើនផងដែរយ៉ាងណាក៏ដោយមិនត្រឹមតែប៉ុណ្ណោះគឺស្របពេលដែលមហាជនក៏ប៉ុន្តែចាប់អារម្មណ៍ចំពោះកូនកូនរបស់តារាស្រីរូបនេះជាពិសេសគឺកូនស្រីច្បងមានឈ្មោះថាសពូនតារាភិមានគឺដោយសាតាតូចមានទេពកសល និងមានឈាមជောជាអ្នកសិល្បៈពេញខ្លួនមិនចាញ់អ្នកម្ដាយនោះទាំងនៅក្នុងវិស័យសំដែងនិងមានសមត្ថភាពជ្រៀងព្រមទាំងអាចលេងกีតាបានតាមទៅផងនឹងមិនត្រឹមតែប៉ុណ្ណោះទេគឺតន្ត្រីនិងអវ័យដែលក compo ទៅឆ្ល vời ម័យជនព្រោះនៅការចាប់អារម្មណ៍និងកតសរសើរចំពោះ គុនសិយច្បងរបស់អ្នកនាងស៊ូសុធិរាបន្តពីឃើញសមត្ថភាពនិងអាណិតស្រឡាញ់ចំពោះនាងតូចដែលនៅពេលថ្មីថ្មីនេះនាងតូចក៏ទទួលបានឱកាសកាងានៅត្រូវបានមកចាហាងសំលៀកបំពាក់គឺប្របៃនីមួយហាវទៅធ្វើការឡាយបង្ហាញអំពី mode សំលៀកបំពាក់និងលេងกีតាជ្រៀងជូនមហាជនសំដាប់តាមរយៈការឡាយនោះជាពិសេសការងារដំងរបស់នាងតូច គឺទទួលបានប្រាក់កំរៃរហូតដល់1000ដុល្លារគឺសម្រាប់ជោគទៅជួយម្ដាយរបស់នាងផងដែរយ៉ាងណាក៏ដោយឃើញបែបនេះរំភើបយ៉ាងខ្លាំងធ្វើឲ្យ friend friend ជាច្រើនទទួលបាននូវការស្រឡាញ់ពេញចិត្តនឹងកតសរសើរចំពោះសម앙ការខាងលើដែលគាត់ផ្ដល់ឱកាសឲ្យនាងតូចដូចចំណោព័រមាននេះមានប៉ុណ្ណឹងតាមបៃទទួលបាននូវព័រមានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like